អរិយធម៌រុស្ស៊ីសំដៅលើការអភិវឌ្ឍប្រវត្តិសាស្ត្រនិងវប្បធម៌របស់ប្រជាជនរុស្ស៊ីភាសាប្រពៃណីនិងស្ថាប័នរបស់ពួកគេអស់ជាច្រើនសតវត្សមកហើយវារួមបញ្ចូលទិដ្ឋភាពផ្សេងៗរួមទាំងនយោបាយសង្គមអក្សរសាស្ត្រសិល្បៈវិទ្យាសាស្ត្រនិងជំនឿសាសនាអរិយធម៌រុស្ស៊ីមានឫសគល់នៅក្នុងកុលសម្ព័ន្ធស្លាវិកខាងកើតដែលរស់នៅក្នុងតំបន់នៃប្រទេសរុស្ស៊ីបច្ចុប្បន្នអ៊ុយក្រែននិងបេឡារុសរដ្ឋមជ្ឈិមសម័យនៃគីវ៉ាន់រ៉ាសដែលបានបង្កើតឡើងនៅសតវត្សទី9បានដើរតួនាទីយ៉ាងសំខាន់ក្នុងការបង្កើតអរិយធម៌រុស្ស៊ីវាបានទទួលយកគ្រឹះអូសូដខាងកើតពីប៊ីសាន់ស្យូមដែលបានក្លាយជាធាតុផ្សំជាមូលដ្ឋាននៃអត្តសញ្ញាណនិងវប្បធម៌រុស្ស៊ីការលុកលុយរបស់ម៉ុងហ្គោលនៅសតវត្សទី13បាននាំមកនូវសម័យកាលនៃការត្រួតត្រារបស់ម៉ុងហ្គោលដែលគេស្គាល់ថាជាម៉ុងហ្គោលយុគដែលមានឥទ្ធិពលលើរចនាសម្ព័ន្ធនយោបាយនិងសង្គមរបស់រុស្ស៊ីនៅសតវត្សទី15និងទី16រ៉េនដាគីនៃទីក្រុងម៉ូស្គូបានលេចចេញជាអង្គភាពដ៏មានឥទ្ធិពលដោយពង្រីកទឹកដីរបស់ខ្លួនបន្តិចម្តងនិងបង្រួបបង្រួមទឹកដីរុស្ស៊ីអ៊ីវ៉ាន់ដិតថឺរ៉ៃបតដែលបានគ្រប់គ្រងពីឆ្នាំ1547ដល់1584បានប្រែក្លាយទីក្រុងម៉ូស្គូទៅជាផ្សារដុំនៃប្រទេសរុស្ស៊ីហើយបានពង្រីកឥទ្ធិពលរបស់ខ្លួនបន្ថែមទៀតរាជវង្សរ៉ូមែនដែលបានចាប់តាមជាមួយនឹងការឡើងសោយរាជ្យរបស់ផ្សារម៉ៃខឺអាយក្នុងឆ្នាំ1613គឺជាយុគសម័យថ្មីមួយនៅក្នុងប្រវត្តិសាស្ត្ររុស្ស៊ីនៅក្រោមពីទ័រដឹករ៉េតសោយរាជ្យឆ្នាំ1682ទៅឆ្នាំ1725ប្រទេសរុស្ស៊ីបានឆ្លងកាត់ការខិតខំប្រឹងប្រែងយ៉ាងសំខាន់នៃបស្ចិមប្រទេសនិងទំនើបកម្មពីទ័របានបង្កើតទីក្រុងស្ថីភេទើស្បឺកជារដ្ឋធានីថ្មីហើយបានអនុវត្តកំណែទម្រង់ដើម្បីពង្រឹងវិស័យយោធាឧស្សាហកម្មនិងរដ្ឋបាលអរិយធម៌រុស្ស៊ីបានជួបប្រទះនឹងគ្រាសំខាន់មួយចំនួនក្នុងសតវត្សបន្ទាប់រជ្ជកាលរបស់ខេសរីនដឹករ៉េតឆ្នាំ1762ទៅឆ្នាំ1796បានឃើញការពង្រីកទឹកដីនិងការរីកចម្រើនផ្នែកវប្បធម៌ខណៈដែលសង្គ្រាមណាប៉ូឡេអុងនៅដើមសតវត្សទី19បានគូសបញ្ជាក់ពីភាពធន់របស់រុស្ស៊ីប្រឆាំងនឹងការគំរាមកំហែងពីខាងក្រៅសតវត្សទី19ក៏ត្រូវបានកត់សម្គាល់ដោយការលេចឡើងនៃអ្នកនិពន្ធរុស្ស៊ីដ៏ល្បីល្បាញដូចជាលីអូ តូលស្តុយនិងហ្វ្យូដ័រ ដូស្ទូវស្កាយដែលបានរួមចំណែកយ៉ាងសំខាន់ចំពោះអក្សរសិល្ប៍ពិភពលោកសតវត្សទី20បានឃើញការផ្លាស់ប្តូរនិងបញ្ហាប្រឈមជាច្រើនសម្រាប់អរិយធម៌រុស្ស៊ីបដិវត្តន៍រុស្ស៊ីនៅឆ្នាំ1917បាននាំទៅដល់ការបង្កើតសហភាពសូវៀតដែលជារដ្ឋកុម្មុយនីសដែលមានរយៈពេលរហូតដល់ការរំលាយនៅឆ្នាំ1991សម័យសូវៀតត្រូវបានកំណត់ដោយសមូហភាពឧស្សាហូបនីយកម្មការគៀបសង្កត់និងការប្រជែងគ្នានៃសង្គ្រាមត្រជាក់ជាមួយសហរដ្ឋអាមេរិកចាប់តាំងពីការដួលរលំនៃសហភាពសូវៀតមកប្រទេសរុស្ស៊ីបានឆ្លងកាត់ដំណើរការនៃការផ្លាស់ប្តូរនិងការផ្លាស់ប្តូរវាបានប្រឈមមុខនឹងការផ្លាស់ប្តូរនយោបាយសេដ្ឋកិច្ចនិងសង្គមក៏ដូចជាការតស៊ូជាមួយនឹងបញ្ហាដូចជាអំពើពុករលួយនិងលទ្ធិប្រជាធិបតេយ្យទោះជាយ៉ាងណាក៏ដោយអរិយធម៌រុស្ស៊ីនៅតែបន្តត្រូវបានបង្កើតឡើងដោយមរតកវប្បធម៌ដ៏សម្បូរបែបរបស់ខ្លួនរួមទាំងអក្សរសិល្ប៍តន្ត្រីបុរាណរបាំបាឡេសិល្បៈដែលមើលឃើញនឹងសិប្បកម្មប្រពៃណីសព្វថ្ងៃនេះអរិយធម៌រុស្ស៊ីឆ្លុះបញ្ចាំងពីការបញ្ចូលគ្នានៃកេរដំណែលប្រវត្តិសាស្ត្រនិងឥទ្ធិពលសហសម័យវារួមបញ្ចូលនៅចំនួនប្រជាជនចម្រុះការប្រែប្រួលតាមតំបន់និងទិដ្ឋភាពវប្បធម៌ដ៏រស់រវើកភាសារុស្ស៊ីអក្ខរក្រម
សាយរីលិកនិងគ្រឹះអូសូដកនៅតែជាធាតុសំខាន់នៃអត្តសញ្ញាណរុស្ស៊ីខណៈដែលទីតាំងភូមិសាស្ត្រនយោបាយនិងធនធានរបស់ប្រទេសនេះរួមចំណែកដល់សារៈសំខាន់ជាសកលរបស់វា Russian civilization refers to the historical and cultural development of the Russian people, their language, traditions, and institutions over centuries. It encompasses various aspects, including politics, society, literature, arts, sciences, and religious beliefs. Russian civilization has its roots in the East Slavic tribes that inhabited the region of present-day Russia, Ukraine, and Belarus. The medieval state of Kievan Rus, established in the 9th century, played a significant role in the formation of Russian civilization. It adopted Eastern Orthodox Christianity from Byzantium, which became a fundamental component of Russian identity and culture. The Mongol invasion in the 13th century brought about a period of Mongol domination known as the Mongol yoke, which influenced Russian political and social structures. In the 15th and 16th centuries, the Grand Duchy of Moscow emerged as a powerful entity, gradually expanding its territories and consolidating Russian lands. Ivan the Terrible, who ruled from 1547 to 1584, transformed Moscow into the Tsardom of Russia and expanded its influence further. The Romanov dynasty, which began with the ascension of Tsar Michael I in 1613, marked a new era in Russian history. Under Peter the Great, reigned 1682 to 1725, Russia underwent significant westernization and modernization efforts. Peter established St. Petersburg as the new capital and implemented reforms to strengthen the military, industry, and administration. Russian civilization experienced several pivotal moments in the following centuries. The reign of Catherine the Great, 1762 to 1796, saw territorial expansion and cultural flourishing, while the Napoleonic Wars in the early 19th century highlighted Russia's resilience against external threats. The 19th century was also marked by the emergence of renowned Russian writers, such as Leo Tolstoy and Fyodor Dostoevsky, who made significant contributions to world literature. The 20th century witnessed dramatic changes and challenges for Russian civilization. The Russian Revolution in 1917 led to the establishment of the Soviet Union, a communist state that lasted until its dissolution in 1991. The Soviet era was characterized by collectivization, industrialization, repression, and the Cold War rivalry with the United States. Since the collapse of the Soviet Union, Russia has undergone a process of transition and transformation. It has faced political, economic, and social changes, as well as struggles with issues like corruption and democratization. Nonetheless, Russian civilization continues to be shaped by its rich cultural heritage, including its literature, classical music, ballet, visual arts, and traditional crafts. Today, Russian civilization reflects a blend of its historical legacy and contemporary influences. It encompasses a diverse population, regional variations, and a vibrant cultural scene. The Russian language, Cyrillic alphabet, and Orthodox Christianity remain integral elements of Russian identity, while the country's geopolitical position and resources contribute to its global significance. Russian history is a vast and complex subject that spans over 1,000 years. Here is a brief overview of key periods and events in Russian history. 1. Early history. The earliest recorded history of Russia dates back to the 9th century when the East Slavic tribes inhabited the region. The Varangians, a group of Scandinavian warriors, established the first consolidated state known as Kievan Rus in the 9th century, with Kiev as its capital. 2.
Mongol rule. In the 13th century, Mongol invaders led by Genghis Khan and later his successors, such as Batu Khan, conquered and occupied much of the Kievan Rus. The Mongols established the Golden Horde, a Mongol state that ruled over Russia for about 250 years. This period, known as the Mongol Yoke, had a significant impact on Russian culture, society, and political development. 3. Rise of Moscow. In the late 14th century, Moscow emerged as a powerful principality under the leadership of Prince Ivan III. He successfully challenged Mongol rule and expanded Moscow's territory. Ivan III is also known for marrying the Byzantine princess Sophia Palaiologina, which symbolized Moscow's claim to the legacy of the Byzantine Empire. 4. Ivan the Terrible and the Tsardom. Ivan IV, also known as Ivan the Terrible, became the first ruler to be crowned Tsar of Russia in the 16th century. His reign was marked by centralizing power, expanding the Russian state, and introducing a harsh and oppressive rule. Ivan IV's reign also saw the conquest of the Khanates of Kazan and Astrakhan, bringing vast territories under Russian control. 5. Time of Troubles. The early 17th century was a period of turmoil and crisis in Russia known as the Time of Troubles. It followed Ivan the Terrible's death and involved political instability, foreign invasions, and social unrest. The crisis was eventually resolved with the ascension of the Romanov dynasty in 1613. 6. Romanov dynasty. The Romanov dynasty ruled Russia for more than 3 centuries. From 1613 until the Russian Revolution in 1917. Notable czars from this period include Peter the Great, who modernized Russia and expanded its territories, and Catherine the Great, who further expanded Russian territory and promoted cultural and intellectual development. 7. Decembrist uprising and reforms. In the early 19th century, a group of Russian military officers known as the Decembrists led an unsuccessful revolt against the autocratic rule of Nicholas I. The uprising highlighted the growing discontent with the political system and paved the way for subsequent reforms, such as the emancipation of the serfs in 1861 by Alexander II. 8. Russian Revolution and Soviet era. The Russian Revolution in 1917 led to the overthrow of the Romanov dynasty and the establishment of a socialist government. The Bolshevik Party, led by Vladimir Lenin, took control and formed the Russian Soviet Federative Socialist Republic. The country later transformed into the Soviet Union, a communist state, in 1922. The Soviet era witnessed significant social, political, and economic changes, including collectivization, industrialization, and the rule of leaders like Joseph Stalin. 9. Post-Soviet Russia. The Soviet Union collapsed in 1991, and Russia emerged as an independent country. The 1990s were marked by economic Pravatisa Rosi គឺជាប្រធានបទដ៏ធំធេងនិងស្មុគស្មាញដែលមានរយៈពេលជាង 1000 ឆ្នាំ នេះគឺជាទិដ្ឋភាពសង្ខេបនៃសម័យកាលនិងព្រឹត្តិការណ៍សំខាន់ៗក្នុងប្រវត្តិសាស្ត្ររុស្ស៊ី 1. ប្រវត្តិសាស្ត្រដើម ប្រវត្តិសាស្ត្រដែលបានកត់ត្រាដំបូងបំផុតរបស់រុស្ស៊ីមានតាំងពីសតវត្សទី 9 នៅពេលដែលកុលសម្ព័ន្ធស្លាវីខាងកើតរស់នៅក្នុងតំបន់នេះ វ៉ារ៉ាងៀនដែលជាក្រុមអ្នកចម្បាំងស្កែនឌីណាវីន បានបង្កើតរដ្ឋបង្រួបបង្រួមដំបូងគេស្គាល់ថាគៀវវ៉ាន់រ៉ាស់នៅសតវត្សទី 9 ដោយមានគៀវជារដ្ឋធានីរបស់ខ្លួន 2. ការគ្រប់គ្រងរបស់ម៉ុងហ្គោលនៅសតវត្សទី 13 ពួកឈ្លានពានម៉ុងហ្គោលដែលដឹកនាំដោយហ្វេងឌីខាន់ហើយក្រោយមកអ្នកស្នងតំណែងរបស់គាត់ដូចជាបាទូខាន់បានសញ្ជ័យនិងកាន់កាប់ភាគច្រើននៃគៀវវ៉ាន់រ៉ាស់ ម៉ុងហ្គោលបានបង្កើត Golden Hope ជារដ្ឋម៉ុងហ្គោលដែលគ្រប់គ្រងលើរុស្ស៊ីអស់រយៈពេលប្រហែល 250 ឆ្នាំ
សម័យកាលនេះដែលគេស្គាល់ថាជានំម៉ុងហ្គោលមានឥទ្ធិពលយ៉ាងខ្លាំងទៅលើវប្បធម៌សង្គម និងការអភិវឌ្ឍនយោបាយរបស់រុស្ស៊ី 3. ការកើនឡើងនៃទីក្រុងមូស្គូ នៅចុងសតវត្សទី 14 ទីក្រុងមូស្គូបានលេចចេញជាគោលការណ៍ដ៏មានឥទ្ធិពលក្រោមការដឹកនាំរបស់ព្រះអង្គម្ចាស់អ៊ីវ៉ាន់ស្រី គាត់បានយកឈ្នះលើការគ្រប់គ្រងរបស់ម៉ុងហ្គោលដោយជោគជ័យ ហើយបានពង្រីកទឹកដីរបស់ទីក្រុងមូស្គូ អ៊ីវ៉ាន់ស្រីត្រូវបានគេស្គាល់ផងដែរសម្រាប់ការរៀបការជាមួយម្ចាស់ក្សត្រីប៊ីសាន់ថាញ់សូហ្វីប៉ាឡាយ៉ូឡូជីណាដែលជានិមិត្តរូបនៃការទាមទាររបស់ទីក្រុងមូស្គូចំពោះកេរដំណែលនៃចក្រភព ប៊ីសាន់ថាញ់ 4. អ៊ីវ៉ាន់ដឹកថឺរ៉ាយបតអេនដឹកសាដុំ អ៊ីវ៉ាន់អាយវីដែលត្រូវបានគេស្គាល់ថាអ៊ីវ៉ាន់ដឹកថឺរ៉ាយបតបានក្លាយជាអ្នកគ្រប់គ្រងដំបូងគេដែលត្រូវបានគ្រងរាជ្យជាតិសាសន៍នៃប្រទេសរុស្ស៊ីក្នុងសតវត្សទី 16 រជ្ជកាលរបស់ទ្រង់ត្រូវបានសម្គាល់ដោយការបង្រួបបង្រួមអំណាច ពង្រីករដ្ឋរុស្ស៊ីនិងណែនាំការគ្រប់គ្រងដ៏ឃោរឃៅនិងគៀបសង្កត់ រជ្ជកាលរបស់អ៊ីវ៉ាន់អាយវីក៏បានឃើញការសញ្ជ័យនៃខេត្តនៃកាហ្សាននិងអាស្រ្តខណ្ឌដោយនាំយកទឹកដីដ៏ធំនៅក្រោមការគ្រប់គ្រងរបស់រុស្ស៊ី 5. គ្រានៃបញ្ហាដើមសតវត្សទី 17 គឺជារយៈពេលនៃភាពចលាចលនិងវិបត្តិនៅក្នុងប្រទេសរុស្ស៊ីដែលគេស្គាល់ថាជាពេលវេលានៃបញ្ហា វាធ្វើតាមការស្លាប់របស់អ៊ីវ៉ាន់ដឹកថឺរ៉ាយបតនិងពាក់ព័ន្ធនឹងអស្ថិរភាពនយោបាយ ការឈ្លានពានពីបរទេសនិងចលាចលក្នុងសង្គម វិបត្តិនេះត្រូវបានដោះស្រាយជាថាហេតុជាមួយនឹងការឡើងសោយរាជ្យនៃរាជវង្សរ៉ូមែននៅក្នុងឆ្នាំ 1613 6. រាជវង្សរ៉ូមែនរាជវង្សរ៉ូមែនបានគ្រប់គ្រងប្រទេសរុស្ស៊ីអស់រយៈពេលជា3សតវត្សចាប់ពីឆ្នាំ 1613 រហូតដល់បដិវត្តន៍រុស្ស៊ីក្នុងឆ្នាំ 1917 ផ្សារគួរឲ្យកត់សម្គាល់ចាប់ពីសម័យនេះរួមមានពីទ័រ ដឹ ក្រេត ដែលបានធ្វើទំនើបកម្មរុស្ស៊ីនិងពង្រីកទឹកដីរបស់ខ្លួននិងខេសរីន ដឹ ក្រេតដែលបន្តពង្រីកទឹកដីរុស្ស៊ីនិងជំរុញការអភិវឌ្ឍវប្បធម៌និងបញ្ញា 7. ការបះបោរនិងកំណែទម្រង់ឌីសេមប្រីសនៅដើមសតវត្សទី 19 ក្រុមមន្ត្រីយោធារុស្ស៊ីដែលគេស្គាល់ថាឌីសេមប្រីសបានដឹកនាំការបះបោរដែលមិនជោគជ័យប្រឆាំងនឹងការគ្រប់គ្រងស្វ័យភាពរបស់នីកូឡាហាយ ការបះបោរបានគូសបញ្ជាក់ពីការមិនសប្បាយចិត្តកាន់តែខ្លាំងឡើងជាមួយនឹងប្រព័ន្ធនយោបាយនិងបានត្រួសត្រាយផ្លូវសម្រាប់កំណែទម្រង់ជាបន្តបន្ទាប់ដូចជាការរំដោះពួកអ្នកបម្រើនៅឆ្នាំ 1861 ដោយ Alexander II 8. បដិវត្តន៍រុស្ស៊ីនិងសម័យសូវៀតបដិវត្តន៍រុស្ស៊ីនៅឆ្នាំ 1917 បាននាំទៅដល់ការផ្ដួលរំលំរាជវង្សរ៉ូមែននិងការបង្កើតរដ្ឋាភិបាលសង្គមនិយម គណបក្សបូសេវិកដឹកនាំដោយវ្លាឌីមៀរ លេនីនបានគ្រប់គ្រង និងបង្កើតសាធារណរដ្ឋសង្គមនិយមសហព័ន្ធសូវៀតរុស្ស៊ី ក្រោយមកប្រទេសនេះបានផ្លាស់ប្តូរទៅជាសហភាពសូវៀតដែលជារដ្ឋកុម្មុយនីសនៅឆ្នាំ 1922 សម័យសូវៀតបានឃើញការផ្លាស់ប្តូរសង្គមនយោបាយនិងសេដ្ឋកិច្ចសំខាន់ៗ រួមទាំងសមូហភាពអូសាហូបនីយកម្មនិងការគ្រប់គ្រងរបស់មេដឹកនាំដូចជាយូសេហ្វ ស្តាលីន 9. រុស្ស៊ីក្រោយសូវៀតសហភាពសូវៀតបានដួលរលំនៅឆ្នាំ 1991 ហើយរុស្ស៊ីបានលេចចេញជាប្រទេសឯករាជ្យ ទសវត្សរ៍ឆ្នាំ 1990 ត្រូវបានសម្គាល់ដោយសេដ្ឋកិច្ច